សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្មែរ Tech សូមបង្ហាញពីរបៀបបង្កើត AdSense account យ៉ាងងាយស្រួលនិងពេញលេញដូច្នេះសូមតាមដានអ្នកនរគ្នាជាដំបូងយើងត្រូវបើក browser របស់យើងបាទតបមកយើងចូលទៅក្នុង channel របស់យើងដែលយើងបានបង្កើតហើយក្នុង YouTube យើងចូលទីនេះតមកយក my channel យក video manager បាទនេះគឺជា channel របស់ខ្ញុំដែលខ្ញុំបានបង្កើតវាប្រហែលជា2-3ថ្ងៃមុនហើយខ្ញុំបាន upload វីដេអូមួយរួចហើយប៉ុន្តែខ្ញុំអត់ទាន់បាន monetize វាទេពីព្រោះខ្ញុំអត់ទាន់បានបង្កើត AdSense នៅក្នុង account នេះដូច្នេះដើម្បីបង្កើត AdSense នៅក្នុង account នេះយើងត្រូវតែដំបូងយើងត្រូវតែចូលទៅក្នុង channel បន្ទាប់មកយើងចុចនៅលើ monetize នេះប៉ុន្តែដោយនៅក្នុងប្រទេសកម្ពុជាយើងមិនទាន់មានការអនុញ្ញាតពីក្រុមហ៊ុន Google ដើម្បីឲ្យមានការ monetize នៅលើ account របស់យើងដូច្នេះយើងទាមទារដំបូងត្រូវទាមទារក្នុងការដូរប្រទេសជាមុនសិនដើម្បីដូរប្រទេសបានយើងទីមួយយើងត្រូវចូលក្នុង advanced បន្ទាប់មកនៅទីនេះបាទយើងត្រូវដូរប្រទេសទៅជាសហរដ្ឋអាមេរិក OK ឥឡូវខ្ញុំស្វែងរកOK នេះ United States តមកយើងជ្រើសរើសយកពាក្យ save នេះហើយយើងចូលទៅក្នុង channel ម្ដងទៀតទីនេះ OK ឥឡូវបងប្អូនឃើញហើយ monetization របស់យើងទី2អាចចុចបានពាក្យថា enable OK ឥឡូវយើងចាប់បាន monetize ចុចដល់ចុចនៅទីនេះ OK enable my account នៅក្នុងចំណុចនេះបងប្អូនត្រូវតែ tick ទាំង3នេះ OK tick ហើយជ្រើសរើសពាក្យ I accept បាទ select យក sponsor card ផងយើង select ទាំង3តមកចុចយកពាក្យ monetize នៅត្រង់ចំណុចនេះយើងយកពាក្យថា got it យើងមិនដាច់ចុចកន្លែងណាផ្សេងនេះយកពាក្យថា got it OK almost there don't forget to link to channel and AdSense account to earn money and to get paid for your monetize video link my account OK ឥឡូវបងប្អូនឃើញនៅត្រង់ចំណុចនេះគឺចេញពាក្យថា monetize គឺបានន័យថាវីដេអូរបស់ខ្ញុំគឺបាន monetize រួចរាល់នៅចំណុចនេះខ្ញុំ link my account create new one to set up for us OK ត្រង់ចំណុចនេះគឺខ្ញុំត្រូវ sign in ទៅ Gmail របស់ខ្ញុំដែលបាននេះគឺជាក្នុងករណី Gmail នេះគឺអ្នកត្រូវតែមាន Gmail ថ្មីដែលមិនធ្លាប់ sign ជាមួយ AdSense account គឺថ្មីឬក៏ចាស់ក៏ដោយឲ្យតែមិនធ្លាប់ sign in គឺយើងអាចធ្វើបានតមកយើងចុច continue តមកយើងជ្រើសរើសប្រទេសកន្លែងនេះយើងអាចជ្រើសរើសប្រទេសរបស់យើងវិញបានហើយជ្រើសរើសយកប្រទេសកម្ពុជា OK time zone បាងកក OK នៅកន្លែងនេះយើងជាលក្ខណៈបង្កើតវីដេអូដើម្បីរកលុយតាម YouTube ធម្មតាគឺយើងយក individual no មិនមែន business ទេ page នេះគឺយើងទាមទារ real name ឬក៏ឈ្មោះពិតប្រាកដរបស់យើងខ្ញុំវាយឈ្មោះខ្ញុំសេថា address គឺខ្ញុំវាយ ផ្លូវ street 102 City ខ្ញុំយកវាយទីក្រុងភ្នំពេញ Postal code គឺខ្ញុំវាយនៅរាជធានីភ្នំពេញគឺ12000លេខទូរស័ព្ទគឺលេខទូរស័ព្ទរបស់ខ្ញុំ OK គឺវាបាន link automatic គឺ016 5 7 OK ត្រង់កន្លែង tick នេះគឺយើង tick យកទាំងអស់ yes តមកយើងចុច submit my application ធ្វើការរងចាំបន្តិច OK ឥឡូវ my account របស់ខ្ញុំគឺត្រូវបាន submit ហើយនឹងធ្វើការត្រួតពិនិត្យនៅរាល់វីដេអូដែលខ្ញុំបាន post ឬក៏វីដេអូដែលខ្ញុំបាន upload ប្រហែលជាមួយសប្តាហ៍វានឹងធ្វើការ verify account របស់ខ្ញុំប៉ុន្តែនៅក្នុងលក្ខខណ្ឌនេះគឺតាមតែខ្ញុំបានធ្លាប់បង្កើតពីមុនមុនមកពួកខ្ញុំមាន2 3 account ហើយគឺប្រហែលជាក្នុងរយៈពេល2ទៅ3ម៉ោងគឺវានៅ flag គឺវានឹងផ្ដល់នៅការ verify របស់ account របស់យើងឥឡូវខ្ញុំចូលទៅក្នុង inbox របស់ខ្ញុំគឺ mail របស់ខ្ញុំ I have three already to នេះ change your page, yeah. King links the channel was supported for អរគុណចំពោះតាការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្មីថ្មីនិងប្លែកប្លែកហើយនឹងការបង្រៀនផ្សេងផ្សេងរបស់ខ្ញុំនឹងធ្វើការនៅនឹងចាប់ដើមនៅវីដេអូផ្សេងផ្សេងទៀតដូច្នេះដើម្បីបានវីដេអូថ្មីថ្មីសូមបងប្អូនជួយ like និង Subscribe Channel របស់ខ្ញុំផងអរគុណ។